lên nó. បងប្អូនកុំភ្លេចជួយចុច like និង follow page រក្សា VCN នេះផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតអរគុណបងប្អូនចំពោះការទស្សនាវីដេអូនេះពីដើមរហូតមកដល់ចប់